آمين آمين. بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي. السلام عليكم ورحمة الله وبركاته. ជារបងថ្លែងអំណរគុណចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាបន្តមកសឡាវ៉ាតនិងសាឡាមលើនប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបងប្អូនរួមមានទាំងអស់ជាទីគោរពរាប់អានយើងជួបគ្នាជាថ្មីម្ដងទៀតតកតងនឹងកម្មវិធីបកស្រាយអំពីច្បាប់អ៊ីស្លាមតកតងនឹងការបួសក្នុងខែរ៉ាម៉ាដានជាក្នុងវេលាដ៏មានបរិកម្មនេះខ្ញុំសូមលើកយកប្រធានបទមួយគឺប្រការដែលយើងគួរធ្វើនិងមិនគួរធ្វើក្នុងពេលបួសប្រការដែលយើងគួរធ្វើនិងមិនគួរធ្វើនៅក្នុងពេលបួសតើតើនឹងប្រធានបទនេះប្រការដែលយើងគួរធ្វើបានន័យថាយើងអាចនិយាយបានម្យ៉ាងទៀតថាប្រការសុណាត់ឬក៏សុជីវធម៌ដែលយើងជាអ្នកបួសត្រូវមានក្នុងពេលដែលយើងបួសដើម្បីអីដើម្បីឲ្យការបួសរបស់យើងកាន់តែមានលក្ខណៈល្អប្រសើរដើម្បីឲ្យការបួសរបស់យើងកាន់តែមានលក្ខណៈល្អប្រសើរតែប្រសិនបើយើងបោះបង់ចោលប្រការទាំងនេះបានន័យថាមិនខូចទេការបួសយើងក៏ប៉ុន្តែវាខាតផលប្រយោជន៍ឬក៏យើងអាចនិយាយថាខាតប៉ះឡើវាខាតប៉ះឡើតទៅនឹងការបួសរបស់យើងមុននឹងចាប់ដើមខ្ញុំសូមរំលឹកបន្តិចថាក្នុងច្បាប់អ៊ីស្លាមដើម្បីយើងកំណត់ថាប្រការណាមួយជាប្រការដែលគួរធ្វើប្រការណាមួយជាប្រការដែលមិនគួរធ្វើចាំបាច់ត្រូវមានភស្តុតាងបញ្ជាក់ចាំបាច់ត្រូវមានដាលីលបញ្ជាក់នៅក្នុងកូរ៉ានឬក៏នៅក្នុងសុណាហ៍របស់នប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំប្រសិនបើយើងគ្មានភស្តុតាងគ្មានដាលីលបញ្ជាក់នៅក្នុងកូរ៉ានឬក៏នៅក្នុងសុណាហ៍របស់នប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំឬការប្រើរូបមន្តរបស់អ៊ុលាម៉ាដែលបានចែងនៅក្នុងគម្ពីរដែលបានចែងក្នុងគីតាបដែលអ៊ុលាម៉ាគាត់បានចងក្រងយើងមិនអាចកំណត់ថាប្រការនោះជាប្រការដែលគួរធ្វើឬក៏មិនគួរធ្វើនោះទេអញ្ចឹងរូបមន្តរបស់យើងថាយើងកំណត់ថាប្រការណាមួយជាប្រការដែលគួរធ្វើឬមិនគួរធ្វើចាំបាច់ត្រូវមានដាលីលអំពីកូរ៉ានឬក៏នៅក្នុងសុណាហ៍របស់នប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំហើយនឹងការបកស្រាយរបស់អ៊ុលាម៉ាស្របតាមរូបមន្តដែលគេទទួលស្គាល់ក្នុងច្បាប់អ៊ីស្លាមតើតើនឹងប្រការដែលគួរធ្វើនិងប្រការដែលមិនគួរធ្វើនៅក្នុងពេលបួសអ៊ុលាម៉ាគាត់បានរៀបរាប់យ៉ាងច្រើនក៏ប៉ុន្តែតកតងនឹងពេលក្នុងពេលយប់នេះខ្ញុំសូមរំលឹកដោយសង្ខេបដោយយកចំណុចប្រការដែលយើងគួរធ្វើ
ភ្ជាប់ជាមួយនឹងផោះតាងឬក៏ដាលីលដែលមាននៅក្នុងកូរ៉ានឬក៏នៅក្នុងសុនណារបស់នាប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំប្រការដែលយើងគួរធ្វើដំបូងយើងចាប់ផ្ដើមប្រការដែលយើងគួរធ្វើប្រការដែលយើងគួរធ្វើទី1គឺការទទួលទានស៊ូហូរដែលយើងនិយាយថាការហូបបាយបួសឬការពិសានៅបាយបួសចឹងនេះគឺជាប្រការសុណាត់មួយដែលអ៊ីស្លាមជំរុញឲ្យធ្វើតទៅនឹងការបួសដើម្បីអីគឺដើម្បីឲ្យយើងមានកម្លាំងពលំគ្រប់គ្រាន់ក្នុងការបួសនៅពេលព្រឹកឡើងនៅពីយើងសូមអល់ឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាតសាហារូហ្វាអ៊ីនហ្វីស៊ូហូរីបារកាតមានន័យថាចូលពួកអ្នកទាំងអស់គ្នាពិសាបាយបួសចុះពិតប្រាកដណាស់បាយបួសនេះគឺពោពេញដោយបរិកម្មពោពេញដោយបរិកម្មហើយនៅក្នុងហាឌីសមួយទៀតនបីយើងសល្លោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាហ្វុសលុនម៉ាបៃណាស៊ីយ៉ាមីណាវ៉ាស៊ីយ៉ាមីអាហ្លិលគីតាបអក្លាតុសសូហូរមានន័យថាការបែងចែករវាងការបួសរបស់យើងទាំងអស់គ្នានិងការបួសរបស់ពួកអាហ្លិលគីតាបគឺពួកយេហូឌីនិងពួកណូស្រានីគឺការទទួលទានសហូរការទទួលទានសហូរអញ្ចឹងការទទួលទានសហូរនេះគឺជាលក្ខណៈពិសេសរបស់អ៊ុម្មាត់មួយនេះពីព្រោះពួកយេហូឌីនិងពួកណូស្រានីដែលជាអ៊ុម្មាត់មុនគាត់មិនទទួលទានសហូរទេគាត់មិនទទួលទានបាយបួសទេនឹងចំណុចទី1ចំណុចទី2ក្នុងការទទួលទានសហូរឬក៏បាយបួសនេះគឺយើងត្រូវពន្យាពេលបន្តិចបានន័យថាយើងទុកពេលវេលារបស់វាឲ្យគៀកទៅនឹងការតបួសបានន័យថាយើងទុកពេលបន្តិចបន្តួចបានហើយមុននឹងយើងចាប់ដើមបួសកុំឲ្យហូបមុនយូរពេកឧទាហរណ៍ដូចអ្នកខ្លះគាត់ហូបតាំងពីម៉ោង11ឬម៉ោង12រួចហើយគាត់សម្រាំងអញ្ចឹងធ្វើដូចនេះមិនត្រូវមិនល្អទេអញ្ចឹងដែលប្រការដែលល្អបំផុតនោះគឺយើងទទួលទានបាយបួសឲ្យគៀកពេលនឹងគេបាងសុបុគៀកពេលនឹងគេអាដានសុបុដូចដែលនាប៊ីយើងសល្លោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់នៅក្នុងហាឌីសមួយដែលនាំរីវ៉ាយ៉ាត់មកដោយZ bin Thabit ក៏បានមានប្រសាសន៍ថាតសាហរណាមាអារ៉ាស៊ូលឡាហ៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំធុំមកុំណាអ៊ីឡាសាឡាកុលទូកំកានកដរបៃណហ៊ូម៉ាកោលា50អាយ៉ាមានន័យថាសាហាបាត់ម្នាក់ឈ្មោះថា Z bin Thabit គាត់បាននិយាយថាពួកយើងបានទទួលទានសហូរជាមួយនឹងរ៉ាស៊ូលុលឡោះសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបន្ទាប់មកពួកយើងក៏ក្រោកទៅសម្បះយ៉ាងបានគាត់ដើរទៅសម្បះយ៉ាងនៅក្នុងម៉ាស្យីតអញ្ចឹងមានគេសួរថាតើរយៈពេលរវាងគាត់នៅវិយសលរសានទទួលទានសហូរគាត់ពិសាបាយសហូរបាត់សាបាយបួនហ្នឹងជាមួយនឹងការគាត់ទៅសម័យយ៉ាងប្រហែលប្រមាណអញ្ចឹងគាត់ក៏បានសេចក្ដីសន្និដ្ឋានគាត់ក៏បានឆ្លើយថាប្រហែលជាការសោត50អាយត្តបានន័យថារយៈពេលចន្លោះរវាងបាយបួនរបស់នាវីហើយនឹងការសម័យយ៉ាងរបស់គាត់នោះការដែលគាត់ទៅសម័យ
នៅរូតរេះក្នុងការស្រាយបួសយើងរូតរេះក្នុងការស្រាយបួសបាទនៅក្នុងចំណុចនេះយើងចង់បញ្ជាក់ថាទោះបីពេលខ្លះគេអត់ទាន់អាសានក៏ដោយបានន័យថានៅពេលដែលយើងដឹងច្បាស់ពញ្ញាតិចទៅក្រែងលោបើវិញចេះក្រែងលោវិញចង់អញ្ចឹងការក្រែងលោរបស់គាត់នេះគឺមិនត្រឹមត្រូវទេការក្រែងលោរបស់គាត់នេះមិនត្រឹមត្រូវទេដោយសារ